បាទសូមស្វាគមន៍មកកាន់ promotepanel.com បាទនៅក្នុងវីដេអូខ្លីមួយនេះខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាតាក់ទងជាមួយនឹងវគ្គសិក្សាខ្លីមួយបាទដែលយើងសិក្សាអំពីរបៀបក្នុងការបង្កើត website ដោយខ្លួនឯងបាទតបងប្អូនអាចចូលមកកាន់ promotepanel.com ហើយយើង register account មិនសិនជាបងប្អូនអត់ទាន់មានណាតោះមកយើងចុច explore បាទនៅក្នុងនេះគឺយើងមានកម្មវិធីក៏ដូចជាវគ្គសិក្សាច្រើនមែនទែនបងប្អូនឯងមកសិក្សាស្រាវជ្រាវក្នុងនោះបានបន្ទាប់មកយើងរើសពាក្យថា basic web design បាទយើងចូលមើលព័ត៌មានលម្អិតណាបាទវគ្គនេះគឺជាវគ្គទី2ហើយបាទដោយសារតែវគ្គទី1នឹងមានការគ្រប់គ្រងច្រើនមែនទែនពីបងប្អូននៅគាត់បានសិក្សាណាបាទឥឡូវយើងបង្កើតទៅវគ្គ2បាទបងប្អូនវគ្គ2នេះគឺពិសេសមែនទែនហើយបងប្អូនចង់រៀនបង្កើត website ដោយខ្លួនឯងសម្រាប់ធ្វើទៅលើ personal blogបាទទៅលើ website ព័ត៌មាន website រកចំណូលតាមអ៊ីនធឺណិតដាក់ advertisement ដូចជា adsense អីចឹងណាបាទហើយបងប្អូនអាចសិក្សាបានហើយការសិក្សាយើងរៀនជារៀងរាល់ថ្ងៃសាធិតណាអញ្ចឹងច័ន្ទដល់សុកបងប្អូនអាចមានឱកាសក្នុងការសួរបើសិនជាមានសំណួរតាក់ទងជាមួយនឹងមេរៀនអញ្ចឹងណាបាទហើយមេរៀនគឺយើងរៀបទៅលើចំណុចមួយមួយបែបនេះបាទគឺយើងសិក្សាទាំងអស់ណាទៅកាន់មេតិការមេរៀនទាំងអស់ហ្នឹងបាទអញ្ចឹងបងប្អូនអាចចេះលំអិតអីតាក់ទងមកការធ្វើ website ណាហើយក៏យើងក៏មានទៅលើ landing page បាទបន្ថែមកន្លែងនេះគឺពិសេសមែនទែនគឺយើងស្វែងយល់អំពី landing page ផ្សព្វផ្សាយទៅលើ platform របស់យើងបន្ថែមទៀតណាហើយនេះតម្លៃអំឡុងពេល covidតម្លៃពេញគឺ $69បាទគឺយើងបញ្ចុះនៅសល់តែ $15ទេហើយយើងមានការថែមជូនទៅលើ landing page រយៈពេល1ខែ pro plan ណាបាទហើយតម្លៃនឹងមានការប្រែប្រួលឆាប់ឆាប់បងប្អូនអាចធ្វើការ pay តាម AVA ក៏បានវិញក៏បានដែរបាទបងប្អូនអាចចូលមើលព័ត៌មានលម្អិតនៅក្នុងនោះបានបាទហើយបើសិនជាបងប្អូនបាទមានចំណាប់អារម្មណ៍បាទចង់សាងប្រាក់ចំណូលតាមរយៈវគ្គសិក្សានេះបងប្អូនអាចតាក់ទងមកកាន់ supporter យើងបានបាទបងប្អូនទទួលបាន 20% បាទ bonus commission បាទបងប្អូនអញ្ចឹងបងប្អូនអាចរកចំណូលតាមនឹងបានបើសិនជាបងប្អូនណែនាំមិត្តភ័ក្តិឲ្យចូលរៀនដែរណាបាទអញ្ចឹងបងប្អូនអាចចុចកន្លែងនេះដើម្បីធ្វើការបាទតាក់ទងទៅកាន់ supporter ដើម្បីសួរនាំបន្ថែមទៅទៅវគ្គសិក្សាទាំងមូលមួយនេះបាទអញ្ចឹងវគ្គនេះគឺពិសេសមែនទែនសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ចង់ធ្វើ website ខ្លួនឯងបាទបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបងប្អូនអាចមើលវីដេអូបន្ទាប់ដែលខ្ញុំនឹងនិយាយអំពីរបៀបក្នុងការប្រម៉ូត Facebook របៀបក្នុងការប្រម៉ូត Instagram និងរបៀបក្នុងការប្រម៉ូត website ផងដែរ